ក្លឹបបាល់ទាត់នៅក្នុងលីកអូស្ត្រាលីក្លឹប Sydney FC បាននាំយកអតីតកីឡាករខ្សែប្រយុទ្ធប្រេស៊ីលមកកាន់ក្លឹបដើម្បីធ្វើការប្រកួតប្រជែងក្នុងលីកនិងក្នុងតំបន់អាស៊ីក្លឹបបាល់ទាត់ Sydney FC ដែលស្ថិតនៅក្នុងលីកអូស្ត្រាលី A-League បានសម្រេចក្នុងការចុះហត្ថលេខាលើអតីតខ្សែប្រយុទ្ធឆ្នើមមួយរូបរបស់ក្រុមជម្រើសជាតិប្រេស៊ីលគឺកីឡាករ Douglas Costa ជាមួយនឹងកិច្ចសន្យារយៈពេល2ឆ្នាំក្រោយមានការព្រមព្រៀងធ្វើឡើងមុនកិច្ចសន្យារបស់រូគីជាមួយនឹងក្លឹប Fluminense ដែលធ្វើឲ្យកាន់តែប្រសើរឡើងសម្រាប់ក្លឹបក្នុងការប្រកួតប្រជែងក្នុងលីកតំបន់អាស៊ី AFC សូមជម្រាបផងថាសម្រាប់ការឈានជើងមកកាន់ក្លឹបអាជីពក្នុងតំបន់អាស៊ីក្លឹប Sydney FC គឺជាក្លឹបទី6របស់ខ្សែប្រយុទ្ធ Douglas Costa បន្ទាប់ពីបានចំណាយពេលលេងនៅក្លឹបក្នុងតំបន់អឺរ៉ុបជាមួយនឹងក្លឹប Shakhtar Donetsk បើជាមួយនឹង Juventus ហើយក៏ចេញទៅលេងជាមួយនឹងក្លឹបស្រុកអាមេរិក LA Galaxy បន្ទាប់ពីក្លឹបក្នុងស្រុក Gremio ក្លាកោលេងនៅក្នុងទម្រង់ខ្សែបម្រើប្រយុទ្ធស្លាប់ Douglas Costa ដែលមានវ័យ33ឆ្នាំនោះនេះនឹងមកដល់ទីក្រុង Sydney ក្នុងការចុះហត្ថលេខាដ៏ធំបំផុតរបស់ពួកគេគិតចាប់តាំងពីក្លាកោសញ្ជាតិអ៊ីតាលី Alessandro Del Piero ក្នុងឆ្នាំ2012ខណៈរបាយការណ៍តម្លៃការផ្ទេរមិនត្រូវបានបង្ហាញនោះទេប្រពន្ធពី The Guardian បានឲ្យដឹងថាគិតមកដល់ពេលនេះតម្លៃផ្ទេរសរុបរបស់ Douglas Costa ក្នុងការសម្រេចចុះហត្ថលេខាលេងនៅក្លឹបទាំងអស់មានដល់ទៅ$140,000ក្នុងរយៈពេល16ឆ្នាំកន្លងមកនេះក្នុងនាមជាក្លាករម្នាក់រកបាន76គ្រាប់និងបង្ហាញខ្លួនសរុប539ប្រកួតជាមួយក្លឹបអាជីព